ដែលលោកអាយ៉ាដាំអุปនាយករដ្ឋមន្ត្រីជាសុផារ៉ាអនុប្រធានទី1ក្រមការងារគណៈបពរជាតិនកម្ពុជាចុះជួយមរដ្ឋានខណ្ឌតំបងឃុំតំណាងសម្តេចពញាចក្រីហេងសំរិនបានដឹកនាំកិច្ចប្រជុំបូកសរុបលទ្ធផលការបោះឆ្នោតជ្រើសរើសតាងតំណាងរានីតិកាលទី7នៃប្រកលរដ្ឋទៅនៅមណ្ឌលខណ្ឌតំបងឃុំ ឯកឧត្តមជាសផារាបានថ្លែងកតសារនៅឯដំណាក់ខ្ពស់ចំពោះក្រមការងាររបស់គណៈបកប្រជាជនកម្ពុជាគ្រប់លំដាប់ថ្នាក់ទាំងថ្នាក់ខេត្តស្រុកក្រុងភូមិឃុំនិងប្រជាពលរដ្ឋទាំងអស់ដែលបានរួមគ្នាសហការខិតខំប្រឹងប្រែងរកសន្លឹកឆ្នោតគាំទ្រឲ្យគណៈបកប្រជាជនកម្ពុជាទទួលបានជោគជ័យនៅក្នុងការបោះឆ្នោតជ្រើសតាមដំណាងរាជកាលពីថ្ងៃទី23ខែកក្កដាកន្លងមកនេះ ឯកឧត្តមអព្វបញ្ញរមត្រីក៏បានកោតសរសើរចំពោះកងកម្លាំងគ្រប់ប្រភេទនៅក្នុងខេត្តត្បូងឃ្មុំដែលទទួលខុសត្រូវក្នុងទូនាទីភេរក័យរបស់ខ្លួនដែលខិតខំថែរក្សាសន្តិសុខស្នាប់ធ្នាប់ការពៀសសវត្ថិភាពបានល្អប្រសើរនៅទូទាំងខេត្តជាពិសេសនៅមុនពេលបោះឆ្នោតក្នុងពេលបោះឆ្នោតក្រោយពេលបោះឆ្នោតនៅបន្តទៅមុខទៀតដែលនេះជាមូលដ្ឋានគ្រឹះដ៏រឹងមាំក្នុងការជួយឲ្យកណៈប្រជាជនទទួលបានជោគជ័យ ឯកឧត្តមបានបញ្ជាក់ថាលទ្ធផលដ៏ល្អប្រសើររបស់គណៈបកប្រជាជនកម្ពុជាក្នុងការបោះឆ្នោតឆ្នាំនេះគឺជាផលនៃកិច្ចខិតខំប្រឹងប្រែងរបស់សមាជិកសមាជិកានៃគណៈបកប្រជាជនកម្ពុជាគ្រប់លំដាប់ថ្នាក់មានភាពសបៃរីរាយនិងសាទរចំពោះជ័យច mn ះដ៏ត្រចះត្រចង់នេះហើយមិនត្រូវបន្តដូចឡើយត្រូវតែខិតខំប្រឹងប្រែងបន្តទៀតដោយអនុវត្តតាមគោលនយោបាយរបស់គណៈបកដើម្បីឲ្យគណៈបកនេះកាន់តែទទួលបានឧត្តមភាពថែមទៀតនាពេលអនាគត ដោយឡែកអាយដំពីងនរជនអនុប្រធានគណៈបកនិងជាប្រធានគណៈប្រចាំការគណៈបកខេត្តត្បូងឃ្មុំបានរំដឹងផងថាមណ្ឌលត្បូងឃ្មុំបានកំណត់ឲ្យមានចំនួន8អាសនៈសម្រាប់ការបោះឆ្នោតជ្រើសតាំងដំណាងរីតិកាទី7និងមានគណៈបកនយោបាយចំនួន9បានចូលបញ្ជីចំនួនពលរដ្ឋដែលបានទៅបោះឆ្នោតមានចំនួនជាង41ម៉ឺនអ្នកស្មើនឹងជាង85%នៃចំនួនអ្នកដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោត ល <Gãi> ទ្ធផលផ្លូវការនៃសំឡេងឆ្នោតគមត្រគណៈបកប្រជាជនមានជាង330000សំឡេងស្មើនឹង85កណ្ដោសញ្ញា20%នៃចំនួនសន្លឹកឆ្នោតបានកាជាង390000សន្លឹក